Jumripsuo, annyeonghaseyo. Cambodia를 사랑하는 구독자 여러분, Roat imida. Roat, ponman thngai mon, khnyom ban teu leng Siem Reap. Neu Siem Reap mien phnieu tesachor chran na. Cha, mien phnieu tesachor chran, doy sa neu Siem Reap mien prasat Angkor Wat, neung dombon tesachor sabai sabai chran.ខ្ញុំ ឃើញ មាន ភ្ញៀវ ទេសចរ ចិន ជប៉ុន ហើយ ជនជាតិ កូរ៉េ ច្រើន ដែរ តាម រយៈ វីដេអូ លើក នេះ ខ្ញុំ ចង់ និយាយ ទៅ កាន់ ភ្ញៀវ ទេសចរ ដែល ចូល ទស្សនា ប្រាសាទ អង្គរ វត្ត ចា ចង់ និយាយ អ្វី ពេល ចូល ទស្សនា ប្រាសាទ អង្គរ វត្ត មាន ចំណុច ខ្លះ ត្រូវ ប្រុង ប្រយ័ត្ន មិនត្រូវពាក់អាវវៀលស្ដើងសំពត់ខ្លីខោខ្លី នៅលើជញ្ជាំងប្រាសាទនោះទេហើយមិនត្រូវលោតឡើងលើថ្មប្រាសាទនោះទេវាអាចបង្កគ្រោះថ្នាក់ឬសឹកបាក់បែកថ្មប្រាសាទនឹងត្រូវប្រយ័ត្នអញ្ចឹងត្រូវតែមើលដោយភ្នែកបានហើយហើយសូមកុំចូលទៅថតរូបជាមួយព្រះសង្ឃដោយភាពស្និទ្ធស្នាល សូមជួយគោរពសុជីវធម៌ទៅកាន់ព្រះសង្ឃផង អូ ប្រទេសខ្មែរជាប្រទេសដែលកាន់សាសនាព្រះពុទ្ធទៅបែបនេះ នៅក្នុងប្រាសាទអង្គរវត្ត គឺមានបំរាមជក់បារី ហើយសំរាមសូមបោះចោលទៅក្នុងធុងសំរាម ហើយបើសិនមិនឃើញធុងសំរាមទេ សូមកាន់ចេញមកក្រៅវិញ អរគុណដែលប្រាប់ព័ត៌មានសំខាន់ច្រើន ចំណុចទាំងនេះនឹងជាចំណុចច្រើនសម្រាប់ភ្ញៀវទេសចរទៅលេងអង្គរវត្ត ហង្គូគេទៅ យូចុកជីកា មានន កលុ អល고 있어요 만약에 제가 한국에 가게 된다면 어디를 가야 할까요? 댓글로 써주세요 이만 마치겠습니다 좀 리플리어